សួស្តីអ្នកនរគ្នាក្នុងវីដេអូនេះគឺខ្ញុំនិយាយអំពី Development 2 digit ចឹងមុននឹងចូលដល់មេរៀន Arduino Simulate program តទៅនឹង Development 2 digit ហ្នឹងចឹងខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ពី Development និងការវាស់ជើងរកជើងវាមួយសិនចឹងតែប៉ិត Development 2 digit ហ្នឹងក៏វាអត់ខុសអីជាមួយនឹង Development 1 digit ដែរគ្រាន់តែវាគេធ្វើមកដូចវាដាក់2គេគុំភ្ជាប់ជាមួយគ្នាតែម្ដងចឹងដោយសារជើង A B C D E F G របស់វាគឺទាំង2 digit ហ្នឹងគឺគេដាក់រួមគ្នាចឹង 7 segment ហ្នឹងគឺវាមិនមែនមានតែ1 digit 2 digit ទេវាអាចមានដល់4 digit 8 digit អីជាដើមចឹងដូចជានេះអីអានេះប្រភេទ4 digit តែគេយក2មកគុំគ្នាហើយគេរៀបជាមួយនឹង chip អញ្ចឹងកាត់បន្ថយជើងវាចឹងដល់ពេលអញ្ចឹងវាអាចសរសេរ program អាចតិចនៅពេលដែលគេរៀប build ចង់ដាក់ chip មួយអញ្ចឹងឥឡូវយើងមិនបាច់និយាយរឿង4 digit ទេសម្រាប់4 digit បើសិនបើយើងយល់ពី7 segment មួយនេះសម្រាប់2 digit ហ្នឹងគឺយើងអាចប្រតិចេះអាចនឹងប្រើបាន4 digit ដូចគ្នាគឺយើងចេះដោយស្វ័យប្រវត្តិហ្មងបើយើងយល់ពី2 digit ហើយសម្រាប់1 digit ហ្នឹងបើយើងរៀនវីដេអូមុនគិតថាវារៀងងាយស្រួលជាង2 digit 2 digit ដោយសារវាមានជើងវារួមតែនៅពេលដែលយើង display ឧទាហរណ៍ថាយើងឲ្យជើង digit ទី1ឬក៏ digit ទី2យើងចង់ខ្ញុំអត់ដឹងថាយើងហៅខាងណា digit ទី1ទេសាច់តែយើងហៅទេចឹងអានេះខ្ញុំថានេះ digit ទី1ចុះអានេះ digit ទី2ចឹងបើសិនបើយើងឲ្យវាចេញលេខត្រង់នេះលេខ8 digit ទី2ប្រកាសជាចេញលេខ8ដូចគ្នាសម្រាប់2 digit ហ្នឹងដោយសារវាប៉ុងជើងភ្ជាប់គ្នាជើង A និងជើង A នេះ digit ទី1និង digit ទី2គឺវាដាក់ជាមួយគ្នាចឹងចំនួន7ជើងទាំងចុចនេះមួយទៀត8ជើងហ្នឹងគឺវាដាក់រួមគ្នាយើងឃើញថាវាមាន10ជើង7 segment វាមានជើងខាងក្រោម5ខាងលើ5ចឹងសម្រាប់ដែលកម្មពលឺដែលលេខនេះវាស៊ីអស់7ចុចនេះមួយទៀត8អញ្ចឹងវាសល់2យើងដឹងហើយថាវាត្រូវមានជើងកាតូតរួមឬក៏អាណូតរួមនៅលើហ្នឹងចឹងសម្រាប់2ទៀតគឺវាសម្រាប់កាតូតរួមឬក៏អាណូតរួមសម្រាប់ digit មួយអញ្ចឹងអាហ្នឹងវាស៊ីអស់2ជើងហើយអញ្ចឹង LED យើងវាមាន2 pole អញ្ចឹង2ទៀតសម្រាប់កំណត់ថាបើសិនបើវាប្រភេទកាតូតយើងទៅតវាជាមួយ ground អញ្ចឹងបើឧទាហរណ៍ថាវាតជាមួយ ground វាមានសល់2ហ្នឹងសម្រាប់ digit ទី1មួយទៀតសម្រាប់ digit ទី2សម្រាប់អានេះក៏វាមាន10ដូចគ្នាប៉ុន្តែគ្រាន់តែថាវា2ជើង2វារួមតែមួយទេជើងតែមួយទេដោយសារយើងចង់ប្រើជើងមួយណាក៏បានដែរតែនេះសល់ជើង2ហ្នឹងគឺវាដាក់ផ្ដាច់ចេញពីគ្នាអូខេឥឡូវខ្ញុំបង្ហាញពីការវាស់